ណាខំក្រោលគោសង្កាត់សេកែវរាជធានីភ្នំពេញកីឡាករគោក្រហមទ្រាប់ប្រកួតបាន67លើកជាអ្នក50លើកចាញ់15លើកស្មើ2លើកលោកនួនគូប្រកួតអាចឆ្លងទៅលើសំវៀនបាន18លើកកីឡាករវត្តហាត់នៅក្នុងក្លឹបបាក់សីស្លាប់ដែរលោកគ្រូបង្វឹកគឺលោកគ្រូសួនមុនសូកីឡាករគោក្រហមថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូលោកលោកស្រីនេះកញ្ញាក៏សូមស្វាគមន៍ទម្ងន់60គីឡូក្រាមនេះជាកីឡាករដែលមកពីប្រទេសថៃប្រកួតបាន55លើកឈ្នះ49លើកចាញ់6លើកមិនដាស្មើលោកនួនគូប្រកួតឲ្យសន្លប់លើសំវៀនបាន10លើកលោកស្រីនេះកញ្ញាក៏សូមស្វាគមន៍រុកជាជើងមច្ចរាកងកងហាThank you.
ទៀតឡើយបាយទីណៃអន្តរជាតិខារ៉ាបៅគូមិត្តភាពអន្តរជាតិទី1ទឹកទី2រាំទូyou
គូក្រហមកាលកោសុខពីវិញខ្ញុំបង្គោលគៀវដែលបង្គោលគៀវសម្រាប់នៅក្នុងទឹកទី2